លោករងឆុនអនុប្រធានគណៈបកភ្លើងទានប្រាពវុជបរងអន្តរជាតិ FE នៅថ្ងៃនេះថាក្រោយពីស្ដាប់មតិយោបល់ពីសមាជិកគណៈកម្មាធិការចិនត្រៃអំពីស្ថានភាពនយោបាយនៅពេលបច្ចុប្បន្ននេះគណៈបកជំទាស់មួយនេះនៅតែសម្រាប់បន្តដំណើរទៅមុខបន្តដំណើរទៅមុខគឺបន្តសកម្មភាពចោះជួបសកម្មជនដែលជាសមាជិកក្រុមប្រឹក្សាជពឆ្នោតឃុំសង្កាត់នៅតាមមូលដ្ឋានដើម្បីលើកទឹកចិត្តពួកគេ ការធ្វើយ៉ាងដូច្នេះគឺស្របពេលដែលសកម្មជនមួយចំនួនទាំងនៅផ្នែកចិត្តនិងទាំងផ្នែកក្រមចិត្តត្រូវបានគណៈបកការអំណាចអាហាងថាពួកគេបានបន្តចោទប្រកាន់ជាមួយខ្លួនជាបន្តបន្ទាប់នៅគណៈដែលគណៈបព្លឹងទៀនមិនត្រូវបានអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាខាងមុខ ជាការគាត់សមគលនាយកការចុងក្រោយនេះអតីតតសមាជិកគណៈបកភ្លើងទៀនដូចជាលោកគុងរយ៉ាក៏បានចោះចូលជាមួយគណៈបកប្រជាជនកម្ពុជាគណៈលោកសុនចន្ទធីសមាជិកជាន់ខ្ពស់នៃគណៈបកភ្លើងទៀនមួយរូបទៀតបានសម្ឈប់ពីគណៈបកនេះដោយមានតនដឹងថាទូណានូឡៃសមាជិកគណៈបកប្រឆាំងនេះមួយចំនួនត្រូវបានចាប់ខ្លួនឬក៏រងមិនដឹងនៅតុលាការហើយបន្តមកទៅពួកគេមានការសម្ទោសនិងសម្ឈប់ចូលជាមួយគណៈបកការអំណាចទៅតាមការអំពាវនាវរបស់លោកហ៊ុនសែន ឲ្យបដាច់ខ្លួនចេញពីលោកសំរងស៊ីຕົວយ៉ាងលោកសរលងដេតអតីតប្រធានប្រតិបត្តិរដ្ឋាភិបាលព្រំពេញនៃគណៈបកភ្លឹងទៀនសម្រាប់លោករងឆុនការដែលសមាជិកមួយចំនួនបន្តចាក់ចែងឬទៅចោះចូលជាមួយគណៈបកកម្មនាចនោះគឺជាសិទ្ធិរបស់ពួកគេក្នុងការធ្វើនយោបាយហើយគណៈបកភ្លឹងទៀនតែងតែអគុណដល់អ្នកទាំងនោះដែលបានជួយគណៈបកនេះនាពេលកន្លងមក